Hello អ្នកនរគ្នាអូខេអ្នកនរគ្នាថ្ងៃហ្នឹងពួកយើងទៅលេងយឡោមជាមួយនឹងមិត្តភ័ក្ដិអ្នកនរគ្នាមួយពីរស្ដាប់មើល3កាលណាថាខ្ញុំចង់ទៅណាខ្លះណាអីគេអូយអញ្ចឹងមើលកងប្លង់ហ្នឹងតាមមកយើងមកដល់មុខខ្លោងហើយចាប់ដើមចូលឥឡូវយើងកឹបកឹបសំបុត្របើចូលឆ្នាំបាញ់និយាយឲ្យកញ្ចោះណែនហ្មងណានិយាយទៅអត់ដឹងឆ្នាំនឹងកាត់ថៃឆ្នាំជាតិបាទនេះគាត់គាត់ថត vlog ដែរអីគេគាត់អឺអីគេគាត់ថតក្នុង YouTube តែគាត់ថតនៅ Facebook ឈ្មោះ Facebook គាត់ដឹងអីអត់អូខេឥឡូវចាំខ្ញុំដាក់នៅហ្នឹងនឹងឡាយនេះអត់កាញ់នេះមកចូលក្នុងរួចទេព្រៃតែអាឈើជំនាញឆ្ងាយនេះលយដាក់ចូលឆ្នាំអីយើងកាកតេហ្នឹងមកនេះអេកាកតេហ្នឹងដាក់ទៅមានអីខំyou
2មកនេះបំរាមពេលមួយទឹកហាមលេងវាក្នុងទឹកហាមលេងវាក្នុងទឹកហាមចាក់ចម្រៀងក្នុងទឹកហាមចាក់បាសនៅតាមហាមលេងកំភ្លើងបាញ់ទឹកហាមញ៉ាំអីក្នុងទឹកបោះញ៉ាំក្នុងទឹកហាមផឹកស្រាក្នុងទឹកហាមចាប់ព្រៃក្នុងទឹកទៀតណា